សង្កាត់ច្បារមូនក្រុងច្បារមូនខេត្តកំពង់ស្ពឺតតែម្ដងហើយឥឡូវម្ចាស់រថយន្តធំនេះគឺគាត់បានចោះពីរថយន្តរត់គេចចេញពីទីតាំងបានសម្អល់ទៅប្រិមត្តទៅតែនិកជនហ្នឹងហើយហើយចំណែកខាងម្ចាស់ម៉ូតូវិញយ៉ាងណាបន្តែគាត់ថាឃើញនេះតែមានសញ្ញោមានអីត្រឹមត្រូវតែផ្លូវនេះផ្លូវតូចទេហើយគាត់បត់រៀងយឺតតែស្រាប់តែម៉ូតូគាត់ជិះហើយតាមព័ត៌មានរដ្ឋធម្មតាខ្ញុំសួរបើបងប្អូនប្រជាពលរដ្ឋមិនអញ្ចឹងថាលើកថាគាត់បើកបងក្នុងស្ថានភាពសង្វងដែរប្រិមិត្តនេះតែផ្លាកលេខម៉ូតូគាត់គឺត្រៀមសងពណ៌ខ្មៅ020ដែលមានផ្លាកលេខកំពុងស្ពើ 1F8897 កំពុងស្ពើ 1F8897 នៅប្រិមិត្តប្រជាជនបានបូសគុនត្រូវបានសញ្ញាក្រុមគូសានដាក់បញ្ជូនទៅអនុទីពេទ្យបាត់ទៅហើយហើយសំណាងល្អឬតែគាត់មានពាក់មួកសុវត្ថិភាពដែរប្រិមិត្តនេះគាត់ពាក់មួកសុវត្ថិភាពនៅចំណាយចាំម៉ូតូក្រុមការខូចខាតមកទំភឹងតតែម្ដងប្រិមិត្តទៅជនហ្នឹងហើយហើយចំណែករថយន្តធំហ្នឹងគឺគាត់បត់ចេញពីទីតាំងដីឡូនេះបងមិននេះគាត់បត់ចេញពីទីតាំងដីឡូគឺបានបន្តិចហើយមានសញ្ញោមានអីទាំងអស់ហ្នឹងមានសញ្ញោមានអីទាំងអស់តែម្ដងហើយមិនដឹងថាគាត់បើកបោម៉ូតូរបៀបម៉េចទេបងមិនអើយបានមកបុកនឹងរថយន្តគេទាំងស្រុងម្ដងណាបុករថយន្តគេទាំងស្រុងនេះហើយប្រភេទផ្លូវបេតុងវាល្អផងអីផងនេះបងមិនចាក់ស្ដែងគឺក្បាលម៉ូតូខ្ទេចទាំងស្រុងនេះខ្ទេចហើយចំណែកមនុស្សគឺថារងរបួសធ្ងន់ត្រូវបានសញ្ញាក្រុមគូសាដល់ទៅបញ្ជូនទៅមន្ទីរពេទ្យបង្អែកខេត្តកំពង់ស្ពឺបាត់ទៅហើយហ្នឹងហើយប្រិមិត្តហើយចំណែកផ្លាកលេខរថយន្តធំនេះដែលមានផ្លាកលេខភ្នំពេញ 3G4388 ភ្នំពេញ 3G88 បើកបោដោយបរិមនេះឥឡូវគាត់បានរត់គេចចេញពីទីតាំងហេតុហើយប្រិមត្តទុតិយជនបន្សល់តែរថយន្តនៅទីកន្លែងហេតុទេហើយដែលខ្ញុំទទួលព័ត៌មានបឋមពីវិជាពលរដ្ឋឬថាម្ចាស់ម៉ូតូនៅភូមិស្លានៅភូមិស្លាដែលក្នុងសង្កាត់ច្បារមងក្រុងច្បារមងនេះតែម្ដងហើយត្រូវបានសាច់ញាតិគាត់មកដល់ទីតាំងធ្វើការនេះហើយយើងមើលចំពោះរថយន្តដែលគាត់ចេញពីទីតាំងដីឡូប្រិមត្តនេះនោះគ្នាគាត់គឺភាកច្រើនលើប្រជាពលរដ្ឋថាយកមកទុកចោតចោលនៅទីតាំងដីឡូនេះប្រិមិត្តហើយតាមការបត់របស់គាត់មើលភ្លើងសញ្ញោរបស់គាត់គឺនេះណាគឺបំភ្លឺតែម្ដងមិនមែនទៅលង្ហិតទេណាប្រិមិត្តទូទាំងនិកជនហ្នឹងឯងគឺភ្លឺតែសំខាន់មិនដឹងថាម្ចាស់ម៉ូតូគាត់បើកបោយ៉ាងម៉េចទេស្រាប់តែមកពុកនឹងរថយន្តនេះពេញទំហឹងបណ្ដាឲ្យរងគ្រោះថ្នាក់ធ្ងន់ធ្ងរហើយត្រូវបានសាច់ញាតិក្រុមគ្រួសារដឹកទៅបញ្ជូនទៅមន្ទីរពេទ្យខេត្តបាត់ទៅហើយប្រិមត្តទូតឯកជនហើយសូមបញ្ជាក់ទីតាំងម្សាទៀតដែលទីតាំងនេះស្ថិតតាមបណ្ដោយផ្លូវបេតុងមួយកន្លែងដែលផ្លូវច្រកចូលបន្ទាយភូមិភាគ3ដែលនៅក្នុងសង្កាត់ច្បារមនក្រុងច្បារមនខេត្តកំពង់ស្ពឺផ្ទាល់តែម្ដងអរជននេះគឺជារជនប្រភេទដឹកទីបស្អីគេនេះបងប្អូនណាហើយបន្តែគាត់ថាការបើកបររបស់គាត់គឺគាត់យើងមើលទៅវាមិនលឿនណាសរសើរលឿនវាអត់កើតទេសរសើរកន្លែងហ្នឹងផ្លូវវាតូចទី1ហើយភ្លើងសញ្ញោហ្អែង
គ្រប់ជ្រុងជ្រោយអស់ហើយមើលហេតុអ្វីបានជាគាត់មើលមិនឃើញមកបុករថយន្តគេពេញកំហឹងតែម្ដងនាំមកទុកដល់តកងរថយន្តឬក៏ម្ចាស់រថយន្តតែគាត់នេះទៀតទៅប្រិមត្តទៅទៅនឹងខ្ជនបើសុំឡើងទីមកបងឲ្យដឹងម្ចាស់ម៉ូតូគាត់មានហូបអីហូបអីមកទៅហេមិនខ្ញុំលើកធុំក្លិនស្រាដែរអញ្ចឹងបងអូបងអ្នកលើកគាត់ផ្ទាល់ណាខ្ញុំលើកមិនខ្ញុំជួយលើកជួយជ្រោះប្រុសស្រីបងប្រុសបងប្រុសលម្អាក់ប្រហែលអាយុប្រហែលម៉ែបងអាយុប្រហែលជាចូលគង់សាមឯនោះណូអញ្ចឹងបងណាគាត់មកទទួលពូនគាត់ចេញទៅធ្វើការទៅខាងណាបើសាច់ញាតិបងប្អូនគាត់អីដឹងតែអីសាច់ញាតិគាត់សាច់ញាតិគាត់មិនប្រពន្ធគាត់មិនលើកទៅទៅពេទ្យមិនហ្នឹងអូពូនគាត់យកទៅពេទ្យដល់ទៅតាមម៉ូតូតាមអីខ្លួនឯងមើលទៅមើលទៅបែរជាអត់អត់ស្អីអីបងគាត់តែរងរបួសហ្មងដែរឬមើលក៏សង្ឃឹមដែរបងមុនដែរគាត់សន្លប់ស្លោកស្លឹងហ្នឹងណាអូអរគុណបងណាអរគុណនឹងហើយតាមបងប្រុសដែរគាត់នៅទីតាំងកានហេតុនេះផ្ទាល់តែម្ដងគាត់បានឃើញអឺអ្នករងគ្រោះក៏រងគ្រោះធ្ងន់ដែរបើមកទូតែនិកជនហ្នឹងហើយក៏រងគ្រោះធ្ងន់ដែរណាវាមិនដឹងថាជាយ៉ាងណាយ៉ាងណីទេហើយឮថានៅគាត់ស្ថិតក្នុងភូមិស្លានេះដែរណាហើយតែនេះខ្ញុំសូមបញ្ជាក់ផ្លាកលេខម៉ូតូដែលមាន Dream Song 020ដែលមានផ្លាកលេខកំពង់ស្ពឺ 1S8897 កំពង់ស្ពឺ 1S8897 គឺ Dream Song វ៉ោខ្មៅហើយមើលមុខសវត្ថិភាពរបស់គាត់ប្រិមត្តទូតនិកជននេះបាយចេញជា2ជា3ហ្នឹងសំណាងល្អក៏ពាក់មុខសវត្ថិភាពណាចាំបើអត់ពាក់មុខសវត្ថិភាពមិនធម្មតាទេប្រិមត្តអើយនេះគឺមិនធម្មតាទេកង់រថយន្តហើយនឹងក្បាលម៉ូតូនឹងពេញទំហឹងតែម្ដងហើយបើយើងមើលពន្ធាកនឹងរថយន្តរបស់គាត់គឺមានភ្លើងបំភ្លឺផ្លូវឬមួយក៏សញ្ញោសញ្ញោទាំងអស់នេះគឺភ្លឺដែលរបស់គាត់មានអត់ថាភ្លឺណាមូលហេតុអីបានថាមើលមិនឃើញទេមើលទៅទៅនិកជនហ្នឹងហើយយ៉ាងណាសុំការបើកបោសុំឲ្យមានការប្រុងប្រយ័ត្នខ្ពស់បំផុតនៅការធ្វើចរាចរណ៍នៅលើដងផ្លូវណាហើយតាមព័ត៌មានបឋមដែលខ្ញុំទទួលបានពីបងប្រុសដែលនៅទីតាំងកើតហេតុនេះក៏បានបញ្ជាក់ឲ្យថាឥឡូវបានប្រពន្ធរបស់គាត់ដឹកសង្គ្រោះយកទៅមន្ទីរពេទ្យបានទៅហើយហើយចំណែកនៅឡើយតែសមត្ថកិច្ចតែមិនទាន់មកដល់ទីតាំងកើតហេតុទេព្រោះមកទូទាំងជនហ្នឹងឯងអីចាំមើលនឹងមានការដោះស្រាយយ៉ាងណាយ៉ាងណីទៀតហ្នឹងហើយឥឡូវសូមជួយឡាជួយ share ម្នាក់មួយដើម្បីឲ្យសមត្ថកិច្ចមកទីតាំងកើតហេតុនេះដើម្បីយករថយន្តនិងម៉ូតូទៅរក្សាទុកដើម្បីធ្វើការដោះស្រាយនៅគេពេលក្រោយនោះឥឡូវកម្លាំងជំនាញលោកបានមកដល់ទីតាំងប្រិមិត្តនោះកម្លាំងជំនាញប៉ូលីសអធិការក្រុងស្វាមនលោកក៏បានមកដល់ទីតាំងកើតហេតុនេះដើម្បីធ្វើការវាស់វែងនិងយករថយន្តទៅដោះស្រាយនៅពេលក្រោយតាមទៅវិធីច្បាប់ប៉ុណ្ណឹងហើយនេះយើងមើលប្រភេទរថយន្តធំ8ម៉ែត្រនេះគឺភ្លើងបំភ្លឺផ្លូវទាំងអស់នេះតែមានផ្លាកលេខភ្នំពេញ 3G4388 ភ្នំពេញ 3G43និង88ហើយម្ចាស់រថយន្តបានរត់ចេញពីទីតាំងកើតហេតុដោយប្រិមត្តទុតិយជននេះហើយការបើកបររបស់គាត់ហ្នឹងគឺមានភ្លើងសញ្ញោមានអីទាំងអស់ហើយប្រិមត្តនេះតាមយើងមើលភិនភាពទៅណា
ហើយភ្លើងបំភ្លឺផ្លូវហើយបត់នេះក៏មិនទៅជាលឿនប៉ុន្មានទេមូលហេតុអីបានមកបុករថយន្តពេញទំហឹងតែម្ដងហើយចំណែកបងប្រុសដែរគាត់នៅទីតាំងកើតហេតុតែគាត់ជួយលើកផ្ទាល់នឹងដៃរបស់គាត់តែម្ដងថាបរិសដែរជាអ្នកជិះម៉ូតូគឺគាត់បញ្ញាទៅយកប្រពន្ធគាត់ដែលទៅតែចេញពីរោងចក្រនេះហើយវាដូចធំខ្លាំងមានជាតិអាកលជាតិសារ៉ាផងហើយមកទៅតែនិកជនហ្នឹងឯងមានជាតិសារ៉ាផងហើយឥឡូវត្រូវបានរងរបួសធ្ងន់ត្រូវបានសញ្ញាក្រុមកោសាគាត់បញ្ជូនដោយមកជួបបាយខ្លួនឯងទៅមន្ទីរពេទ្យបាត់ទៅហើយហ្នឹងហើយឥឡូវសមត្ថកិច្ចជំនាញអត្តកាងនគរបាលខណ្ឌច្បារមនលោកក៏បានមកដល់ទីតាំងកើតហេតុដើម្បីធ្វើការវាស់វែងយករថយន្តនិងម៉ូតូទៅរក្សានៅអធិការដ្ឋានដើម្បីដោះធ្វើការវាស់ដោះស្រាយនៅពេលក្រោយបើមកទៅទេជនហ្នឹងហើយនៅពេលមកទៅទេជនខ្ញុំក៏សូមធ្វើការបញ្ចប់នៃការផ្សាយត្រឹមនេះដែររាល់ពាក្យពេចន៍ខុសឆ្គងត្រង់ប្រការណាមួយក៏សូមខន្តីអភ័យទោសរូបខ្ញុំបាទផងហើយជាចុងក្រោយខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិយមិត្តទស្សនិកជនដែលចំណាយពេលដ៏មានតម្លៃមកតាមដានទស្សនារាល់ការផ្សាយរបស់អង្គភាព01ទូរទស្សន៍អនឡាញ